បើតក្បាលវីដេអូមកហាមជេរណាពុកម៉ែបងប្អូនទាំងអស់គ្នាចេញក្បាលវីដេអូមកស្រាប់តែមកទៅទេហើយក៏ទុកលងពុកម៉ែបងប្អូនពេញយប់ដែរក្នុងតែពេលយប់ពុកម៉ែបងប្អូនរកអីហូបបានអញ្ចឹងឥឡូវយើងកុំរងចាំយូរយើងមកពេញទេទាំងអស់គ្នាហើយកុំច្រឡំថាច្រាមប្រហុកណាពុកម៉ែបងប្អូនមិនមែនទេមិនមែនច្រាមប្រហុកទេចាប៉ុន្តែវាមើលទៅវាដូចច្រាមប្រហុកអញ្ចឹងអាហ្នឹងគេហៅថាបុកប្រហុកជាមួយនឹងម្ទេសទាំងក្តាប់ហ្មងពុកម៉ែបងប្អូនចាតោះហល់កាហាយហោះអញ្ចឹងមិនឆ្ងាញ់ទេហើយនឹងប្រហុកបុកអញ្ចឹងណាឥឡូវយើងកុំរងចាំយូរមកបុកទាំងអស់គ្នាជាដំបូងយើងដាក់ជាមួយនឹងអំបិលបន្តិចមកអំបិលមិនបាច់លួចច្រើនបងប្អូនតែចាប់បន្តិចដូចខ្ញុំមកហើយម្ទេសមកក្តាប់ថែមបន្តិចទៀតមកហើយនឹងយើងនឹងមានពហុយើងចាអាហ្នឹងបើយើងច្រាំទៅគឺវាខ្ទាតស្អុយពេញខ្លួនចាបើយើងបុកអញ្ចឹងគឺវាអត់ខ្ទាតទេហើយវាម៉ត់ឆ្អឹងល្អទៀតចាហើយយើងថែមរ៉ូឌីបន្តិចមកយើងលួចជាមួយនឹងរ៉ូឌីបន្តិចមកដាក់ស្ករប៊ីចេងស្ករប៊ីចេងអីចឹងទៅបងប្អូនចាចំណែកស្ករគឺយើងដាក់3ស្ព្រាតែម្ដងកុំឲ្យវាប្រៃពេកចឹងបងប្អូនហើយក៏លួចជាមួយនឹងស្ករក្អមដែរចាគេហៅស្ករពីងនោះចាលួចវាមួយស្ព្រាថែមបន្តិចមកថែមកន្លះចុងស្ព្រាតិចមកចាតោះឥឡូវយើងកូរវាទាំងអស់គ្នាទៅកូរទៅចាកូរវាសប់សាច់សប់គ្រឿងហើយចាំយើងចាក់ដាក់ចានចាពុកម៉ែបងប្អូនហាមជេរណាចាឥឡូវអំបិលប្រហុកយើងគឺបានរួចរាល់ហើយយើងសម្ដៅទៅដើមតលឹងតឹងញ៉ាំទាំងអស់គ្នាទៅមើលដើមតលឹងតឹងហ្នឹងមានផ្លែអត់តោះយើងទៅមើលទាំងអស់គ្នា